ទស្សនិកជនជាទីមេត្រីនិយាយដល់ជំងឺប្រសាយគឺគ្មាននរណាម្នាក់អាចគេចផុតពីជំងឺមួយនេះបានទេប៉ុន្តែមានមនុស្សចំនួន4ប្រភេទត្រូវបានគេរកឃើញថាងាយនឹងមានផលវិបាកនៃជំងឺប្រសាយធ្ងន់ធ្ងរជាងគេការកើតជំងឺប្រសាយមិនមែនជារឿងប្លែកនោះទេរដូវជំងឺប្រសាយអាចបណ្ដាលឲ្យក្តៅខ្លួនឈឺបំពង់កគ្រុនឈឺសាច់ដុំនិងអាចធ្វើឲ្យអ្នកគេងជាប់រហូតក៏មានដែរទោះបីជាជំងឺប្រសាយតិចតួចក៏គ្រប់គ្រាន់ធ្វើឲ្យអ្នកមិនស្រួលខ្លួនយ៉ាងហោចណាស់មួយសប្ដាហ៍ផងដែរប៉ុន្តែវាមិនអាចកើតឡើងទៅលើមនុស្សគ្រប់គ្នាទាំងអស់នោះដែរអ្នកខ្លះឆាប់ជាពីជំងឺនេះហើយខ្លះទៀតមានផលវិបាកធ្ងន់ធ្ងររយៈពេលយូរក៏មានដែរអ្នកមានជំងឺប្រចាំកាយឬជំងឺរ៉ាំរ៉ៃក្នុងខ្លួនអ្នកដែលកំពុងដោះស្រាយបញ្ហាផ្លូវដង្ហើមដូចជាជំងឺហឺតរលាកសួតរលាកទងសួតឬបញ្ហាសួតមានការប្រឈមកាន់តែខ្ពស់នឹងការកើនឡើងផលវិបាកធ្ងន់ធ្ងរនៃជំងឺផ្ដាសាយក្រៅពីនេះអ្នកដែលមានបញ្ហាបេះដូងតម្រង់នោមថ្លើមជំងឺសរសៃប្រសាទនិងជំងឺរំលាយអាហារក៏ស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ផងដែរជំងឺដែលធ្វើឲ្យប្រព័ន្ធភាពស៊ាំចុកខ្សោយមានដូចជាជំងឺអេដនិងជំងឺមហារីកគ្រាប់ឈាមសឬការលេបថ្នាំរយៈពេលយូរមនុស្សចាស់អាយុចាប់ពី65ឆ្នាំឡើងទៅនៅពេលអាយុកាន់តែច្រើនកម្រិតនៃប្រព័ន្ធភាពស៊ាំរបស់មនុស្សយើងនឹងថយចុះវាក៏ពិបាកទប់ស្កាត់នឹងមេរោគគ្រោះថ្នាក់ផងដែរដូច្នេះអ្នកនឹងប្រឈមកាន់តែខ្លាំងនឹងរោគសញ្ញាធ្ងន់ធ្ងរនៃជំងឺប្រសាយមនុស្សចាស់ក៏ត្រូវបានគេណែនាំឲ្យចាក់វ៉ាក់សាំងដើម្បីបង្ការជំងឺប្រសាយជាទៀងទាត់ផងដែរក្មេងអាយុក្រោម2ឆ្នាំក្មេងអាយុក្រោម2ឆ្នាំគឺងាយនឹងមានផលវិបាកធ្ងន់ធ្ងរជាងក្មេងធំៗនេះដោយសារតែប្រព័ន្ធភាពស៊ាំរបស់ពួកគេកំពុងតែលូតលាស់នៅឡើយហើយរាងកាយមិនអាចការពារខ្លួនពីមេរោគខាងក្រៅបាននោះទេសម្រាប់ទារកដែលទើបនឹងកើតដែលមានអាយុតិចជាង6ខែច្រើនតែត្រូវការសម្បត្តិនៅក្នុងមន្ទីរពេទ្យដោយសារតែជំងឺផ្ដាសាយហើយរឿងនេះក៏អាចគ្រោះថ្នាក់ដល់អាយុជីវិតខ្លះផងដែរស្ត្រីមានផ្ទៃពោះការដែលមានផ្ទៃពោះមិនមែនជារឿងងាយស្រួលនោះទេទោះបីជាអ្នកមានសុខភាពល្អពេញលេញយ៉ាងណាក៏ដោយក៏អ្នកងាយនឹងឆ្លងរោគដោយសារតែជំងឺទាក់ទងជាមួយនឹងការទំនាក់ទំនងគ្នាផងដែរស្ត្រីដែលសម្រាលកូនក៏ងាយប្រឈមរហូតដល់2សប្តាហ៍ក្រោយពីសម្រាលកូនរួចផងដែរ